ហេសុសរីអរគុណឥឡូវនេះយើងមកដល់កន្លែងថ្មីបាទក្រុមស្ពានដាក់ខ្មៅជាមួយប្រូសុភីបាទលេងនោះមិញគឺអត់ស៊ីទេបាទអូមិនអត់ស៊ីទេគឺស៊ីដែរតែស៊ីអត់ជាប់ឥឡូវយើងមកលេងកន្លែងថ្មីចង់ដឹងថាបាទអូខេជាងទៅតាមបានទាំងអស់ទស្សនាទាំងអស់គ្នាចិត្តនេះគឺទីតាំងបាទអូទឹកស្រក់ទឹកអីអស់ហើយគឺមើលទៅទឹកស្រក់ច្រើនណាបាទស្រក់ខ្លាំងឥឡូវខ្ញុំកំពុងរៀបចំដាក់ដងទីទៀតហើយអូខេឥឡូវគប់មួយហើយជិតដែរអូអារ៉ាប្រូដាក់ទៅអូប្រូគាត់ស៊ីហើយអូតាក់បាត់ហើយចប់ក្នុងរបស់បាទបាទអូហើយបងខ្ញុំរៀងស្ងាត់ដែរបាទប្រូមិនក៏ស៊ីតែឥឡូវជាប់អេសៀងមិនដឹងថ្ងៃហ្នឹងមើលទីហែទឹកលេងហ្នឹងបាទវល់ហបាយបាយផឹកហ្នឹងបាយទូកហ្នឹងតាំងអូមកអីស្អីគេណាដឹងអូមកចំយ៉ាអើទៅតាំងឆ្នាំណាទេជួយស្អីគេចុយណែបងប្អូនណែបានមួយហេក៏កំណាអត់ណែអឺដល់កអឺតែរៀបចំអីវ៉ាន់ផ្ទះវិញហើយដោយសារតែទួតបានទេបាទមកឡើងជិត1ម៉ោងហើយអូខេតែមើលមកគាត់អូខេប្រូបាយបាយជួបគ្នាក្រោយទៀតបងអរគុណច្រើនអូខេយ៉ាអរគុណអ្នកទាំងអស់គ្នាតែប្រូក៏ថាមកលេងដែរឥឡូវគាត់អត់បានគាត់ទៅវិញហើយអូខេចាំវិញនេះលេងគ្រប់នុយអត់បានអូខេអរគុណសម្រាប់ការតាមដានទស្សនាបាយជួបគ្នាវីដេអូក្រោយបាទឥឡូវនេះគឺពីអ្នកប្រូទីធីអរគុណណាគួយចាំមើលត្រៃអត់អត់ប្រូទីសោះមកមកហើយបាទចាប់ហើយទៀងទៀតហើយបងប្អូនហិមសៀងអត់ឲ្យខូចឈ្មោះឯងអូទីមិញនៅនឹងបាន1ទេ4នៅនឹងបាន4ណាអូយើងនៅសុខា4នេះដល់ឡើងឡើងស៊ីនេះមកសាមុនគីងគីលេងមកធំធំសាមុននេះតាមមិញហ្នឹងឯងថ្ងៃអូសុំថ្ងៃហើយឥឡូវហ្នឹងក៏គេលេងបានធំធំដែរបាទសុំមិញសុំថ្ងៃពួកគាត់លេងហ្នឹងស៊ីបានតែ1ហើយទៅទៀតប្រូបាន1ទៀតឥឡូវគេលេងណាស់បានតែដល់ពេលឥឡូវមកដូរលេងណាស់វិញគេលេងនៅបាននេះអត់ចូលទេ
ឥឡូវទៅមើលប្រូថៃអឺទៅមើលថៃរបស់ប្រូធីធីបានមកណាអីអញ្ចឹងប្រូធីធីអូអូធំធំមកហើយអែមមកប្រូនេះគឺស្ងាត់ហ៎បាទស្អាតបាទណានេះគឺស្ងាត់ហ៎អូខេអឺអូខេអូខេប្រូអឺតាអឺអាយស្វាញ់នួយគេសិនណងហើយបាទបាទបាទអត់អីណងណងអរេថ្ងៃថ្ងៃ24ត្រូវទៅព្រៃវែងចិត្តយាយហៅទៅព្រៃវែងអត់តែទៅអើយនឹងមកតន់អត់ទេជិះមើលប្រញាប់មកឲ្យព្រឹកដែរប៉ុន្តែជិះមើលនឹងតន់ទៅព្រឹកព្រោះទៅជុំ5អីហ៎ទៅ4ណងហើយតែយើងរៀបចំឲ្យបីអឺអូខេឥឡូវគេថាហៀបវិបានចំទៅហើយបាទចូលទៅទីក៏តែទៅដែរគេថាអានេះអត់បានទេបាទមកម៉ោង3ជាងហើយគឺត្រៃឡើងទីហ្នឹងចាប់ហើយចូលទីទៀងទៀតហ្នឹងចូលទៅទីក៏បាន4 5ត្រៃអត់អីទេអូខេអរគុណសម្រាប់ការតាមដានរបស់ខ្ញុំសាប់ blogger ជួយអ្នកទាំងអស់គ្នានៅពេលក្រោយទៀតអរគុណបាយបាយ